បាទអ៊ីនធឺណិតពិតជាមានសារៈសំខាន់ខ្លាំងសម្រាប់ជីវិតរស់នៅជាប្រចាំថ្ងៃទាំងការងារទាំងការទំនាក់ទំនងខ្ញុំបាទឈ្មោះចូលវណ្ណាជាប្រធានផ្នែកប្រតិបត្តិការនៃផ្សារទំនើបជីម៉ុង271មេហ្គាម៉ល ចាប់ហើយសម័យ digital នេះនៅពេលដែលយើងទៅទិញអីវ៉ាន់ឬខាងក្រោមគឺយើងប្រើប្រព័ន្ធហៅថាប្រើ QR code ហើយបើសិនជាអ៊ីនធឺណិតអត់ដើរគឺការចំណាយទៅលើការ pay អីហ្នឹងគឺយើងដំណើរការអត់កើតទេអតិថិជនដែលមកទិញគឺគាត់ប្រើប្រាស់នៅអា mobile របស់គាត់ mobile app របស់គាត់ការ scan ការអីអញ្ចឹងបើសិនជាមានការលាក់លួលខ្លាំងគឺប្រតិបត្តិការ very slow មែនទែនសេវាល្អគឺយើងមិនអាចធ្វើកិច្ចការងារនឹងបានល្អទេ នៅชั่วโมងនេះគឺយើងមានប្រព័ន្ធច្រើនដែរអញ្ចឹងណាប៉ុន្តែដោយសារការកើនឡើងពីអតិថិជនច្រើននៃការលក់ច្រើនអញ្ចឹងយើងត្រូវតែពង្រឹងខ្លួនឯងដើម្បីផ្ដល់សេវាអ៊ីនធឺណិតឲ្យវាប្រសើរឡើងជាងមុនស្មោះត្រង់ទៅនៅពេលដែលមានព្រឹត្តិការណ៍ធំច្រើនភ្ញៀវគាត់មកបុកមកច្រើនគឺអ៊ីនធឺណិតយើងតែងតែមានបញ្ហាបន្តិចបន្តួចទៅលើសេវា ហើយក្នុងនោះផងដែរក៏យើងបានសហការជាមួយខាង Today Internet ដើម្បីជាផ្នែកមួយជួយពង្រឹងនៅអ្វីដែលខ្វះខាតដែរ ចាំបងនៅពេលដែលអ៊ីនធឺណិតមានស្ថិរភាពនិងមានល្បឿនលឿនក៏អាចងាយស្រួលក្នុងការ transfer លុយនិងជួយជំរុញក្នុងការ record system របស់ខ្ញុំដូចគ្នាបង ហ្នឹងហើយបងលក្ខណៈពិសេសដែលខ្ញុំប្រើ service ខាង Today Internet អ៊ីនធឺណិតដើរល្អវាមានស្ថិរភាពហើយមួយវិញទៀតពេលដែលមានបញ្ហាដែលរអាក់រអួលអ៊ីនធឺណិតអត់ដើរអីហ្នឹងគឺខាង service ខាងគាត់គឺជួយ support លឿនលឿនបង ចំពោះលក្ខណៈពិសេសរបស់ Today Internet ដែលខ្ញុំពេញចិត្តគឺដោយសារតែខាង Today Internet បានដោះស្រាយជាមួយនឹងបញ្ហាលឿនល្បឿនអ៊ីនធឺណិតលឿនហើយនឹងមានសុវត្ថិភាពដូចគ្នាបងនេះគឺជាអ្វីដែលខ្ញុំចង់បាន តាំងពីខាងជីបម៉ុងគាត់ collaborate ជាមួយនឹងខាង Today Internet មកគឺថាខ្ញុំឃើញថាគឺភ្ញៀវគាត់ scan payment អីគឺបានស្រួលជាងមុនហើយបានលឿនជាងមុនបងអត់មានការរអាក់រអួលទៀតទេបង ជាក់ស្ដែងគឺយើងបានប្រសើរឡើងដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺបានប្រសើរឡើងជាងមុនច្រើនណាស់ដែលនេះវាជាផ្នែកមួយពីការសហការពីខាង Today Internet ដើម្បីធ្វើឲ្យអាសេវារបស់ខាងខាងហ្នឹងគឺគាត់មានទំនួលខុសត្រូវខ្ពស់នៅពេលដែលយើងមានបញ្ហាគឺយើងតាក់ទងមកគាត់ដោះស្រាយឲ្យភ្លាមៗ។